ចាក់យោមិនអល់ប្រឡងវត្តជុំប្រាសាទសាច់កណ្ដាលបានសម្រេចជោគជ័យហើយចាក់យោលេខ1អត្តលេខត3ភិក្ខុខាសធម្មោយ៉ាងហឹងឆ្នាំកំណើត2002ព្រែក5តុងថៃអាងយ៉ាងសិក្សានវត្តភ្នោកំបិតមនុស្សរួម111ត្រូវចប់លេខ1សូមអបអរសាទរលេខ2អត្តលេខត2ភិក្ខុបណ្ឌិតធម្មោគឹមវង្សយោឆ្នាំកំណើត2004ភ្នោកំបិតសិក្សានវត្តភ្នោកំបិតបន្ទូលរួម104ត្រូវចប់លេខ2សូមអបអរសាទរដោយស្នូលតែអាចក្រាបខ្លាំងមួយលេខ3អត្តលេខត1ភិក្ខុបញ្ញាវត្ថុវិនគៀងងប់ហ៊ីវឆ្នាំកំណើត2004ក្នុងស្រុកសិក្សាវត្តភ្នោកំបិតបន្ទូលរួម102.5ត្រូវចប់លេខ3សូមអបអរសាទរហើយចាស់តាមតនមានណាតែមកខំស្រែកទៅតនមានមួយណាទៅណាអស់ហើយកូនចៅយើងលេខ4អត្តលេខត89សាមណេរត្រាំងតែញញឹងឆ្នាំកំណើត2006ជុំប្រាសាទសាច់កណ្ដាលសិក្សាវត្តជុំប្រាសាទបន្ទូលរួម102ត្រូវចាប់លេខ4សូមអបអរសាទរលេខ5អត្តលេខត88សាមណេរតិចរីណាឆ្នាំកំណើត2007កន្លែងសេបេងភូបេងឡុងសិក្សាជុំប្រាសាទសាច់កណ្ដាលបន្ទូលរួម100.3ត្រូវចប់លេខ5សូមអបអរសាទលេខ6អត្តលេខត91សាមណេរសើងថេងដាបឆ្នាំកំណើត2008ក្នុងស្រុកហឹងមេវិញឡងសិក្សាជុំប្រាសាទបន្ទូលរួម99.5ត្រូវចាប់លេខ6សូមអបអរសាទរមួយលេខ7អត្តលេខត99សាមណេរសើងសុខភិរមឆ្នាំកំណើត2011ចុងតបសងឡុកវិញឡងសិក្សាវត្តចុងតបបន្ទូលរួម97ត្រូវចប់លេខ7សូមអបអរសាទរខ្លាំងមួយលេខ
เลข8อัตเลขตก31สามเณรยังอีผ้าคณะกำนัดปีปันปนปีพนมปีเลือสมัยตองอ่างยางศึกษาโอตะโปประตูรวม9 พรามกระเบียง20 พรามเราจับเลข8ส้มอสาโตเลข9อัตเลขตก39อยู่วัดไตเครื่องไตเม่งเต้าคณะกำนัดปีปันออกเจ้าแต่งเวงลงศึกษาในวัดโอตะโปประตูรวม9 กวนกระเบีย70 พรามเราจับเลข9ส้มอสาตอจุนอยู่ไตด้วยเลขดอกอัตเลขตก6สามเณรกำวางลังคณะกำนัดปีปัน6พนกำบัดถึงไม่เวงลงศึกษาในวัดพนกำบัดประตูรวม9 กวนเดียบพรามเราจับเลขดอกส้มอสาตกคลังมวยเป็นองค์ข้อนี้แต่ยมประกาศนายมกนาสมกรบอรัตนีนิมนต์ได้คุณรถเชียประกาศเตบันดัดประจันตาเสรีอังลังประเตียนรางวัลมาเลชนหนึ่งกรบอรัตนีนิมนต์ได้คุณกระพรมบาลเซนเตรวตามเลขมวยเลขคุณครูแต่สุเพียได้จุคุณครูอุเทียนปฏิการศึกษาได้จุคุณครูเจียบพระเจ้าติกาวอดนั่งส้มกรบอันเจยลูกตาเนียมพมารีเจียคณะกรรมการวอดซึ่งตั้งแต่ขึ้นมาอันเลวังตวงdan trao giải cho các vị sư đạt giải trong kỳ thi hôm nay. Som Group Paratania Niman Prapahuso Tuat Kenong Srok dan Group Paratania Niman Padai Cekun Pejau Tikawat Kuki Padai Cekun Chia Lekha Putika Seksa Som Group Paratania Niman Petian Wan Tundal Lik Terhom Tangdap Mobil Dia ini Som Paratania Niman Som Pleng Le Apa Sato Plengដើម្បីផ្ដាច់ជារូបភាពជាអនុស្សាវរីយ៍មិនគ្រងការប្រជុំនោះ
มันตัดตัดรูปสมอับอซาโตโดยสโนตะไดคลังมวยอับอซาโตต้องร้อยសូមថ្លែងអំណរអគុណចំពោះការប្រទានរង្វាន់លេខក្រហមដល់បេក្ខជនប្រឡងក្នុងរាត្រីកាលនេះនិងប្រកាសណាសូមក្រាបថ្លែងអំណរអគុណចំពោះព្រះគុណឧបជាប្រកតិបណ្ឌិតវិកាន្តសារីនិងព្រះគុណឧបជាគ្រប់ព្រះអង្គនិងថ្លែងអំណរអគុណដល់គណៈកម្មការវត្ត